ជំរាបសួរលោកអ្នកនាងដែលកំពុងទស្សនាទូរទស្សន៍អនឡាញ VOD ជាកិច្ចបន្តនេះសូមគោរពអញ្ជើញលោកអ្នកនាងទស្សនាបទសម្ភាសន៍រវាងខ្ញុំបាទជាមួយនឹងលោកសូរិយាសុបឌីលោកជាអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាដែលក្នុងឱកាសនេះគឺជាទស្សនកិច្ចផ្លូវការរបស់លោកលើកចុងក្រោយមកប្រទេសកម្ពុជាដែលលោកបានធ្វើការលើបញ្ហាសិទ្ធិមនុស្សនេះរយៈពេល6ឆ្នាំកន្លងមកហើយគិតតាំងពីឆ្នាំ2009សំណួរដំបូងខ្ញុំសូមជម្រាបសួរទៅលោកសូរិយាសូបឌីចង់ដឹងពីចំណាប់អារម្មណ៍របស់លោករយៈពេល6ឆ្នាំកន្លងមកនេះបាទសូមអញ្ជើញ This is a progressive society. The society as a whole is progressing. And there has been some political change in the recent past. The country seems to be moving forward. The people are very friendly. It's a country with a rich cultural heritage. With an ancient civilization. I have a very high regard for the people of Cambodia and I thank them for their hospitality extended to me. Cambodia cannot live in isolation. It has to move with the international community. Cambodia is an important member of the international community in general and the United Nations in particular. As a result of that one, Cambodia has accepted to abide by the international norms. International norms are promoted by the United Nations and one of them is respect for human rights. Therefore, I have been coming to this country to monitor the situation of human rights. And to assess what the international community could provide to Cambodia, how it could support Cambodia in the process of transition. Utilizing my own expertise and experience as a human rights lawyer and on behalf of the United Nations working as a human rights expert, I have offered my own recommendations to the government and to the people of Cambodia. International society is changing, Cambodian society is changing, is moving forward, and how to manage that change to the satisfaction of all is my concern. ហើយសង្គមជាតិបានមានការរីកចម្រើនហើយអ្វីៗផ្សេងទៀតការអភិវឌ្ឍផ្សេងទៀតក៏បានតែមានការរីកចម្រើនហើយខ្ញុំគ្រាន់តែចង់បញ្ជាក់ថាការរីកចម្រើននេះបានជាអត្ថប្រយោជន៍ដល់ប្រជាពលរដ្ឋគ្រប់រូប By putting Cambodia in a global context, I have tried to make some recommendations for the improvement of the system of governance in this country. ហើយដោយសារការគិតអំពីការរីកចម្រើនជាទូទៅនោះហើយទើបបានខ្ញុំបានដាក់ចេញជាអនុសាសន៍មួយចំនួនដើម្បីឲ្យមានការរីកចម្រើនជាទូទៅផងដែរ When we speak about improving the system of governance, we talk about the independence of the judiciary, parliament which is able to hold the executive to account, land reform, electoral reform and number of other areas of political reform. ហើយដោយសារការចង់ឲ្យមានការកំណែទម្រង់នេះហើយទើបបានខ្ញុំបានដាក់ចេញជាអនុសាសន៍មួយចំនួនដើម្បីធ្វើឲ្យមានការកំណែទម្រង់ស្ថាប័នរដ្ឋមួយចំនួនដូចជាការកំណែទម្រង់ប្រព័ន្ធ
តុលាការកំណែបំរុងប្រព័ន្ធសភាដើម្បីធ្វើឲ្យសភានឹងមានភារកិច្ចដ៏សំខាន់ក្នុងការដាក់ឲ្យស្ថាប័នដែលអង្គនីតិប្រតិបត្តិទទួលខុសត្រូវចំពោះអ្វីដែលជាសកម្មភាពរបស់ខ្លួនក៏ដូចជាកំណែទម្រង់ប្រព័ន្ធបោះឆ្នោតផងដែរ The international community has invested heavily in Cambodia since the conclusion of the Paris Peace Accords. ហើយសហគមន៍អន្តរជាតិបានដាក់ទុនយ៉ាងច្រើនសន្ធឹកសន្ធាប់មកលើប្រទេសកម្ពុជាដើម្បីឲ្យប្រទេសកម្ពុជាមានការរីកចម្រើនចាប់តាំងពីមានសេចក្តីព្រមព្រៀងទីក្រុងប៉ារីសរហូតមក There is a great deal of interest in the international community about what goes on within Cambodia. ហើយគឺយើងឃើញថាមានការចាប់អារម្មណ៍យ៉ាងច្រើនចំពោះសហគមន៍អន្តរជាតិចំពោះព្រឹត្តិការណ៍ឬក៏ការងាររីកចម្រើនរយៈពេលកន្លងមកនៅក្នុងប្រទេសកម្ពុជា As I said, Cambodia is a member of the United Nations, so it is not foreigners coming and telling what to do, but it is the family of the international community trying to help Cambodia. ហើយប្រទេសកម្ពុជាគឺជាសមាជិករបស់អង្គការសហប្រជាជាតិវាមិនជាភារកិច្ចរបស់ជនបរទេសដែលមកប្រាប់ប្រទេសកម្ពុជាថាឲ្យត្រូវធ្វើនេះធ្វើនោះនោះទេគឺជាប្រទេសកម្ពុជាខ្លួនឯងជាសមាជិករបស់អង្គការសហប្រជាជាតិមានកាតព្វកិច្ចត្រូវធ្វើក្នុងនាមខ្លួនជាសមាជិករបស់អង្គការសហប្រជាជាតិ It's a broader, wider family of nations, and I represent that organization which is part of the international community. គឺជាគ្រួសារមួយដែលមានគេហៅថាសមាជិកដ៏ធំទូលំទូលាយបំផុតហើយកម្ពុជាគឺជាផ្នែកមួយនៅក្នុងសមាជិកដ៏ធំទូលាយរបស់អង្គការសហប្រជាជាតិ Therefore, it is one member of the family advising another member of the family how best to govern the country. ហើយនេះមានន័យថាប្រទេសមួយដែលជាសមាជិករបស់អង្គការសហប្រជាជាតិផ្ដល់ការយោបល់ដល់ប្រទេសមួយទៀតដែលជាសមាជិករបស់អង្គការសហប្រជាជាតិផងដែរដើម្បីឲ្យការដំណើរការបានល្អប្រសើរដូចគ្នានៅក្នុងពិភពលោក In that respect, I have looked at the independence of the judiciary. If people have grievances, their rights have been violated, they should be able to have confidence in the judiciary and go to the judiciary to seek legal remedy. ហើយដោយសារតែហេតុនេះហើយបានយើងខ្ញុំមានការចំណាប់អារម្មណ៍យ៉ាងខ្លាំងទៅលើឯករាជ្យភាពនៃប្រព័ន្ធតុលាការដើម្បីឲ្យប្រព័ន្ធតុលាការឯករាជ្យប្រជាពលរដ្ឋគ្រប់រូបសាធារណជនមានជំនឿជឿជាក់លើតុលាការកាលណាមានករណីពាក្យបណ្ដឹងឬរឿងក្តីណាមួយដែលខ្លួនពេញចិត្តឬក៏មិនពេញចិត្តប្រការណាមួយនោះគាត់មានទំនុកចិត្តហើយដាក់ពាក្យបណ្ដឹងទៅតុលាការដើម្បីឲ្យតុលាការរកគេថាដោះស្រាយតាមផ្លូវច្បាប់ Therefore, my idea was to reform the judiciary to bring about changes that will allow the judiciary to command the trust and respect of the entire population within the country. ដូច្នេះហើយគោលបំណងរបស់ខ្ញុំនោះគឺចង់ធ្វើយ៉ាងណាដើម្បីឲ្យប្រព័ន្ធយុតិធម៌នឹងគឺថាឯករាជ្យដើម្បីឲ្យប្រជាពលរដ្ឋជួទៅលោកមានគេហៅថាជំនឿចិត្តទៅលើប្រព័ន្ធតុលាការដែលធ្វើឲ្យផ្ដល់នៅភាពជឿជាក់ដល់ប្រជាពលរដ្ឋនិងសាធារណជនទូទៅ With that in mind, I made some recommendations, and the key recommendations were to do with enacting 3 fundamental laws or organic laws relating to the judiciary. ហើយដោយសារតែហេតុនោះហើយបានខ្ញុំដូចផ្ដើមគំនិតមួយគឺថាបង្កើតថាធ្វើម៉េចឲ្យមានច្បាប់3ជាច្បាប់គ្រឹះសំខាន់នៅក្នុងប្រព័ន្ធយុតិធម៌នឹងដែលធ្វើយ៉ាងណាដើម្បីឲ្យច្បាប់នោះធានាបាននូវឯករាជ្យភាពនៃប្រព័ន្ធតុលាការ As you know, and I was pleased that the 3 laws have been enacted by Parliament and the laws have been promulgated by His Majesty the King. ហើយខ្ញុំក៏បានដឹងផងដែរថាច្បាប់គ្រឹះទាំង3នេះគឺតាក់ទងនឹងប្រព័ន្ធតុលាការហ្នឹងប្រព័ន្ធយុត្តិធម៌បានមានការអនុម័តសភាបានអនុម័តរួចហើយក៏ព្រះមហាក្សត្រលើព្រះអង្គបានឡាយពហុលេខាប្រកាសឲ្យប្រើហើយផងដែរ But enacting law on paper is one thing, implementing them in practice is another. ប៉ុន្តែយើងឃើញថាការអនុម័តច្បាប់នៅដែលមាននៅក្នុងกระดาษក៏ជាចំណុចមួយហើយការដាក់ច្បាប់នោះឲ្យទៅអនុវត្តក្នុងការងារជាក់ស្ដែងនោះក៏ជាចំណុចមួយផ្សេងទៀតផងដែរ Therefore, I am expecting political sincerity in implementing the laws to empower the judiciary, to enable it to assert its independence, to enable it to impart independent, fair and inclusive justice. ហើយដោយសារលើហេតុនេះហើយបានខ្ញុំគិតឃើញថានេះគឺត្រូវផ្អែកទៅលើឆន្ទៈនយោបាយគឺធ្វើយ៉ាងណាដើម្បីឲ្យផ្ដល់លទ្ធភាពឲ្យអង្គនីតិគេហៅថាតុលាការនឹងលោកបំពេញការងាររបស់គាត់ដោយឯករាជ្យដើម្បីចេញសេចក្តីសម្រេចមួយដោយយុត្តិធម៌ត្រឹមត្រូវនិងមិនលំអៀង Therefore, during this mission, I am trying to assess the difficulties involved in implementing the laws. We have moved from enacting the laws to the implementation phase.
during that implementation phase, I would like to assess what the problems are and how I could assist. ហើយចំណុចដំបូងឡើយគឺថាខ្ញុំគោលជាគោលដៅគឺថាជួយយ៉ាងម៉េចឲ្យច្បាប់ទាំង3នេះបានត្រូវបានអនុម័តជាមុនសិនហើយឥឡូវនេះចូលដល់ដំណាក់កាលមួយហើយច្បាប់បានអនុម័តហើយបានប្រកាសឲ្យប្រើហើយជាខ្ញុំក៏បានឈានចូលដំណាក់កាលមួយបន្ទាប់មកទៀតគឺដំណាក់កាលដាក់តាមដានឬក៏ឃ្លាំមើលការអនុវត្តច្បាប់នោះតើអនុវត្តច្បាប់នោះបានដល់កម្រិតប៉ុន្មានហើយមានការលំបាកឬឧបសគ្គយ៉ាងណាក្នុងចំណុចណាខ្លះដែលខ្ញុំអាចថាជួយផ្ដល់ជាយោបល់អនុសាសន៍បានសូមអរគុណលោកសូបឌីឥឡូវនេះយើងចូលមកដល់សំណួររបស់ប្រជាពលរដ្ឋដែលបានផ្ញើមកតាមរយៈទំព័រ Facebook របស់ VOD វិញម្ដងយើងបានផុសយើងបានជម្រាបជូនប្រិយមិត្តអ្នករបស់ VOD ហ្នឹង3ថ្ងៃមុននឹងការជួបសម្ភាសនេះយើងឃើញមានអ្នក like នោះចិត្តនឹងប្រហែលជា 2000 នាក់មានអ្នក share ព័ត៌មាននេះប្រហែលជា200នាក់ហើយមាន comment សំណួរទាំងការបញ្ចេញមតិទាំងសំណួរសរុបទៅប្រហែលជា50សំណួរប៉ុន្តែសំណួរនេះយើងគ្រាន់តែដកស្រង់មកខ្លះៗដែលកម្មវិធីយើងគិតថាតាក់ទងសំខាន់ទៅនឹងអ្វីដែលយើងចង់សម្ភាសន៍លោកស៊ូបឌីតាក់ទងនឹងស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជានៅពេលកន្លងមកលោកហ៊ុនសីហាចង់ដឹងថាតើអង្គការសហប្រជាជាតិមានសិទ្ធិអ្វីខ្លះក្នុងការជួយស្ថានភាពសិទ្ធិមនុស្សនៅប្រទេសកម្ពុជាបានWell, first of all, I would like to thank the person who asked this question, very interesting question, and I am very pleased about their awareness of the situation within the country. សូមអរគុណលោកដែលបានដាក់ចេញជាសំណួរនេះគឺថាសំណួរនេះពិតជាមានសារៈសំខាន់ណាស់បាទ With regard to my mandate, although the question is about the mandate of the United Nations, I am only one part of the United Nations system. There are so many United Nations organizations trying to help Cambodia. There are very many United Nations agencies, but I am only one part of that system. បាទយើងនិយាយពីសំណួរនេះតកតងទៅនឹងអាណត្តិរបស់អង្គការសហជាតិប្រព័ន្ធរបស់អង្គការសហជាតិតាមពិតទៅប្រព័ន្ធអង្គការសហជាតិនឹងធំទូលំទូលាយណាស់ប៉ុន្តែខ្ញុំគ្រាន់តែជាអាណត្តិមួយនៅក្នុងប្រព័ន្ធអង្គការសហជាតិដែលជាចំណែកមួយនៅក្នុងប្រព័ន្ធទាំងមូលបាទ Even within the United Nations human rights system, there are various other mechanisms, and I am only one of them. ហើយនៅក្នុងប្រព័ន្ធអង្គការសហប្រជាជាតិនេះក៏មានយន្តការច្រើនដែរយន្តការផ្សេងៗគ្នាដែរប៉ុន្តែខ្ញុំធ្វើការនៅក្នុងយន្តការមួយក្នុងចំណោមយន្តការជាច្រើននោះ Therefore I can only speak about my own mandate. អត្រហេតុនេះហើយខ្ញុំសូមលើកតែអំពីអាណត្តិរបស់ខ្ញុំនៅក្នុងប្រព័ន្ធនោះតែប៉ុណ្ណោះបាទ And my mandate is to work with the government to promote and protect human rights within the country. ហើយអាណត្តិរបស់ខ្ញុំនឹងគឺតកតងទៅនឹងការងារដែលត្រូវធ្វើសហការជាមួយរដ្ឋាភិបាលដើម្បីជួយធ្វើយ៉ាងណាដើម្បីលើកស្ទួយនិងការពារសិទ្ធិមនុស្ស In order to protect and promote human rights, first of all, I need to assess the situation within the country, monitor the situation of human rights. ហើយដើម្បីឲ្យខ្ញុំអាចវិយតម្លៃបាននឹងស្ថានភាពសិទ្ធិមនុស្សខ្ញុំត្រូវដំបូងឡើយខ្ញុំត្រូវតែធ្វើការឃ្លាំមើលនិងសង្កេតមើលស្ថានភាពសិទ្ធិមនុស្សហើយពិនិត្យទៅលើសភាពស្ថានភាពសិទ្ធិមនុស្សជាក់ស្ដែងដើម្បីខ្ញុំអាចដាក់ចេញជាអនុសាសន៍ផ្សេង Therefore, when I come to the country on my mission, I speak to interact with various stakeholders within the country, including civil society, opposition party, the people in the government, human rights activists, civil society representatives, as well as victims of human rights violations themselves. ហើយដោយសារតែហេតុនេះហើយគឺខ្ញុំនៅពេលក្នុងដំណើរទស្សនកិច្ចរបស់ខ្ញុំគ្រប់លើកខ្ញុំតែងតែជួបជាមួយនឹងប្រជាពលរដ្ឋនៅក្នុងគឺថាគ្រប់ស្រទាប់ជាន់ថ្នាក់រួមទាំងរដ្ឋាភិបាលសង្គមស៊ីវិលតំណាងរបស់សហគមន៍អ្នកការពារសិទ្ធិមនុស្សហើយនឹងជនរងគ្រោះដោយអំពើរំលោភសិទ្ធិមនុស្សផ្សេងៗហើយក៏ដូចជាជាមួយនឹងតំណាងឲ្យគណៈបកនយោបាយផ្សេងៗផងដែរដើម្បីខ្ញុំអាចមានលទ្ធភាពធ្វើការទទួលបាននៅព័ត៌មានគ្រប់ជ្រុងជ្រោយទៅលើស្ថានភាពសិទ្ធិមនុស្ស On the basis of the information I receive, I write my reports and then I make my recommendations for improving the system of governance. ដោយផ្អែកទៅលើស្ថានភាពជាក់ស្ដែងនោះហើយដែលអ្វីដែលខ្ញុំបានធ្វើការសង្កេតហើយបានពិនិត្យសពគ្រប់ជ្រុងជ្រោយនោះខ្ញុំបានដាក់ចេញជាអនុសាសន៍ដើម្បីធ្វើយ៉ាងណាដើម្បីធ្វើឲ្យស្ថានភាពដែលកើតមាននោះបានល្អប្រសើរឡើងនៅក្នុងទិសដៅមួយទាំងការលើកស្ទួយនឹងការពារសិទ្ធិមនុស្ស I do so to make sure that the people of Cambodia are able to exercise the rights guaranteed in the constitution itself.
ហើយអ្វីដែលជាគោលដៅពិសេសនោះគឺថាដើម្បីធានាឲ្យបានថាប្រជាពលរដ្ឋលោកអាចអនុវត្តឬក៏អាចប្រើប្រាស់សិទ្ធិសេរីភាពរបស់គាត់ដោយមានចែងនៅក្នុងរដ្ឋធម្មនុញ្ញនៃប្រជាណាចក្រកម្ពុជាដែលមានចែងស្រាប់ The Constitution of Cambodia stipulates that it is a liberal democracy. ហើយដូចប្រជាពលរដ្ឋលោកបានដឹងត្រាប់ហើយថារដ្ឋធម្មនុញ្ញនៃប្រជាណាចក្រកម្ពុជាគឺចែងអំពីរបបសេរីពហុបកបាទគោលការណ៍របបសេរីពហុបក In a liberal democracy, people are supposed to be able to exercise the rights guaranteed in the Constitution and other treaties voluntarily accepted by Cambodia. I mean international human rights treaties. ហើយនៅក្នុងគឺហៅថារបបប្រជាធិបតេយ្យសេរីពហុបកនេះគឺប្រជាពលរដ្ឋលោកមានសិទ្ធិសេរីភាពក្នុងការអនុវត្តសិទ្ធិទាំងឡាយរបស់គាត់ដូចមានចែងនៅក្នុងរដ្ឋធម្មនុញ្ញគួបផ្សំទៅនឹងសិទ្ធិសញ្ញានិងអនុសញ្ញាកតិកាសញ្ញាអន្តរជាតិផ្សេងៗទៀតតាក់ទងនឹងសិទ្ធិមនុស្សដូចមានចែងនៅក្នុងរដ្ឋធម្មនុញ្ញផងដែរដែលប្រទេសកម្ពុជាទទួលយកលោកសីហាគឺនៅតែបន្តសួរទៀតលោកថានៅប្រទេសកម្ពុជាមានបញ្ហាជាច្រើនដូចជារឿងរំលោភសិទ្ធិដីធ្លីរឿងប្រជាជនក្រីក្រតុលាការគ្មានដំណាភាព regarding land and then injustice court តើលោកសូរិយាសូបឌីជួយដោះស្រាយយ៉ាងដូចម្ដេចបើរាជរដ្ឋាភិបាលកម្ពុជាមិនអើពើ So how's Professor Surya Sobadi do with regard to this issue with injustice court and land and all that if the government ignore about this? Well, I have addressed the issues surrounding land rights in all of my reports, and I came up with a report focusing on economic land concessions in 2012. ហើយខ្ញុំបានជាពិសេសខ្ញុំបានផ្ដោតការងារការយកចិត្តទុកដាក់នៅក្នុងរបាយការណ៍របស់ខ្ញុំនៅក្នុងឆ្នាំ2012នេះតាក់ទងនឹងច្បាប់ដីធ្លីបាទហើយខ្ញុំក៏ផ្ដោតការយកចិត្តទុកដាក់ផងដែរពីបញ្ហានឹងតាក់ទងនឹងដីសម្បត្តិសេដ្ឋកិច្ចបាទ I thought in the process of land management there was a absence of transparency, accountability and inclusiveness. And these are the issues I have addressed in my report and have made series of recommendations. ហើយនៅក្នុងបញ្ហាតាក់ទងនឹងដីធ្លីនោះគឺការគ្រប់គ្រងដីធ្លីគឺតាក់ទងជាពិសេសតាក់ទងទៅនឹងការគ្មានតម្លាភាពហើយការមិនបានជូនដំណឹងជាមុនហើយមិនបានរួមបញ្ចូលនៅមតិយោបល់របស់ប្រជាពលរដ្ឋដែលការងារទាំងអស់នោះហើយដែលខ្ញុំបានដាក់ចូលទៅក្នុងជាអនុសាសន៍ក្នុងរបាយការណ៍របស់ខ្ញុំ I acknowledge that as a developing country or more so as a least developed country, Cambodia has to develop its natural resources. For that, economic land concessions would be needed in certain areas. ហើយជាពិសេសខ្ញុំក៏បានទទួលស្គាល់ដែរប្រទេសដែលមានការអភិវឌ្ឍតិចតួចដូចជាមួយក្នុងបណ្ដាប្រទេសផ្សេងៗទៀតក្នុងស្ថានភាពដូចជាប្រទេសកម្ពុជាអញ្ចឹងគឺប្រទេសនោះត្រូវតែចាំបាច់ត្រូវការថាធ្វើការអភិវឌ្ឍធនធានធម្មជាតិប៉ុន្តែការអភិវឌ្ឍធនធានធម្មជាតិគឺត្រូវតែដាក់ការអភិវឌ្ឍនោះក្នុងចំណែកណាមួយនៅក្នុងទិសដៅនោះបាទ But my concern is that in the name of carrying out economic development, people's basic rights should not be sacrificed. ហើយតាមទស្សនៈរបស់ខ្ញុំបើទោះជាមានការអភិវឌ្ឍក្នុងទិសដៅបែបនោះក៏ដីគាត់ថាប្រជាពលរដ្ឋមិនត្រូវបានដកហូតនៅសិទ្ធិជាមូលដ្ឋានរបស់ខ្លួនដោយសារការអភិវឌ្ឍនោះបានឡើយ The government should consult the people being affected by land concessions, negotiate a compromise with them and negotiate a package which includes resettlement, compensation and other schemes should be put in place before land concessions are granted. ហើយតើតើនឹងការផ្ដោតដីសម្បត្តិសេដ្ឋកិច្ចគួរតែធ្វើឲ្យរៀបចំផែនការគម្រោងផែនការច្បាស់លាស់ហើយគម្រោងផែនការនោះគួរត្រូវតែបើសិនជាមានការតម្រូវថាឲ្យប្រជាពលរដ្ឋលោកត្រូវតែផ្លាស់ទីលំនៅទៅកាន់ទីតាំងថ្មីក៏ត្រូវឲ្យមានគេហៅថាកញ្ចប់ថវិកាដើម្បីផ្ដល់ទៅឲ្យគាត់ឬក៏មានការផ្លាស់ប្ដូរទីតាំងថ្មីសមស្របដែលអាចគាត់រស់នៅបានតាមស្ថានភាពជាក់ស្ដែង The government should carry out impact assessment before granting economic land concession. The impact assessment should include considerations for the environment, considerations for the
rights of the people and considerations for the livelihood of the people. ហើយតកតងនឹងការផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចឬក៏ផ្សេងៗនេះក៏តកតងទៅនឹងផងដែរថាប្រជារដ្ឋាភិបាលក៏ត្រូវតែគិតគូរជាពិសេសអំពីថាគាត់ត្រូវទៅតាំងទីលំនៅថ្មីត្រូវតែមានគេហៅថាជីវភាពរស់នៅយ៉ាងដូចម្ដេចហើយការដែលថាស្ថានភាពទីតាំងកន្លែងនោះអាចផ្ដល់លទ្ធភាពឲ្យគាត់អាចរស់នៅបានដែរឬទេ In other words, there should be human rights impact assessment, environmental impact assessment and social impact assessment so that the government can take the people's confidence in doing what it does. ហើយការផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចនេះក៏ចាំបាច់គឺត្រូវតែធ្វើការវិតម្លៃអំពីស្ថានភាពមួយដែលគេហៅថាការវិតម្លៃហេតុប៉ះពាល់ទៅលើបរិស្ថានលើសេដ្ឋកិច្ចទៅលើជីវភាពរស់នៅរបស់ប្រជាពលរដ្ឋដើម្បីឲ្យប្រជាពលរដ្ឋលោកបានដឹងហើយគាត់ទទួលយកដោយការគាត់បានដឹងជាមុនបាទ សូមអរគុណលោកសុបឌីខ្ញុំបន្តសំណួររបស់អ្នកប្រើប្រាស់ Facebook ដែលប្រើឈ្មោះថាសាប៊ូលើបសាប៊ូលើបនេះចាប់អារម្មណ៍រឿងករណីបាញ់សម្លាប់កម្មករនៅផ្លូវវែងស្រេងកាលពីដើមឆ្នាំ 2014 បាទសាប៊ូលើបសួរថាតើមានវិធានការចំពោះអ្នករំលោភសិទ្ធិមនុស្សដូចជាការបាញ់សម្លាប់កម្មករតវ៉ានៅផ្លូវវែងស្រេងនឹងគឺជាការមិនគោរពសិទ្ធិមនុស្សទេហើយក៏មិនឃើញមានអង្គការណាអនុវត្តបាននៅឡើយបានន័យថាអត់មានអង្គការសិទ្ធិមនុស្សណាទៅជួយដោះស្រាយបញ្ហានៃកម្មករដែលស្លាប់នឹងបាទ No organization ever intervenes in this case តើអង្គការសិទ្ធិមនុស្សកំពុងធ្វើនិងរៀបចំអ្វីខ្លះសម្រាប់ការរំលោភសិទ្ធិមនុស្សករណីនេះ So we ask if the United Nations have done anything about this with regard to the shooting of victim on Wayne train if the government disregard of this solving this problem. Well, the challenge of promoting human rights, everybody has to make their contribution. People have to assert their rights. People have to be prepared to fight for their rights. People have to be prepared to use every legal avenue possible for them to assert their rights. It is in that process the United Nations comes to their assistance. And my own office and the office of the High Commissioner and various other stakeholders in Cambodia have tried to assist the government and the people as much as possible at all levels. It's providing assistance in fulfilling Cambodia's obligations under international human rights treaties, rather than intervening directly on each and every individual case. Of course, we have raised concerns about some individual cases, but it is about improving the system of governance in the country, improving the situation of human rights within the country, so that people are able to enjoy the rights guaranteed in the Constitution as well as in international human rights treaties ratified by Cambodia. ជាការពិតណាស់ប្រជាពលរដ្ឋលោកអាចធ្វើការទាមទារសិទ្ធិសេរីភាពទាមទារនៅអ្វីដែលគាត់យល់ថាជាសិទ្ធិរបស់គាត់បានរដ្ឋាភិបាលក៏លោកបានក៏ត្រូវតែធានាឲ្យបានផងដែរអំពីសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋត្រូវបានអនុវត្តតែចំណែកអង្គការសហប្រជាជាតិខ្ញុំក៏មិនបានលូកដៃដោយផ្ទាល់ក្នុងការធ្វើអន្តរាគមន៍ទៅលើបុគ្គលម្នាក់ៗក្នុងករណីមួយដាច់ដោយឡែកដែរប៉ុន្តែយើងអាចធ្វើអន្តរាគមន៍ជាលក្ខណៈទូទៅដល់រដ្ឋាភិបាលក្នុងការជួយដើម្បីឲ្យរដ្ឋាភិបាលផ្ដល់គេហៅថាជាអនុសាសន៍ឬក៏ជាសំណូមពរដល់រដ្ឋាភិបាលរួមចំណែកធ្វើការជាមួយរដ្ឋាភិបាលដើម្បីធ្វើយ៉ាងណាឲ្យសិទ្ធិរបស់ប្រជាពលរដ្ឋត្រូវបានដោះស្រាយសិទ្ធិរបស់អ្នកដែលរំលោភនោះត្រូវបានគេថាដោះស្រាយជូនគាត់ I believe I have helped the government and the people of Cambodia at a policy making level through my recommendations. And the office of the High Commissioner បានធ្វើច្រើនរួចទៅហើយនៅក្នុងកម្រិតនយោបាយ And the office of the High Commissioner in Cambodia has helped at the implementation level. ហើយការចល័យរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សក៏បានធ្វើការរួចហើយជាមួយនឹងថ្នាក់កម្រិតអ្នកធ្វើគោលនយោបាយរបស់រដ្ឋាភិបាល Therefore we believe we have helped at the policy making level as well as the implementation level for protection of human rights in the country. ដោយសារហេតុនេះហើយយើងបានធ្វើការនៅក្នុងកម្រិតមួយហើយកម្រិតធ្វើគោលនយោបាយហើយកម្រិតអនុវត្តគោលនយោបាយនៅក្នុងការធ្វើគោលនយោបាយទាក់ទងនឹងការការពារសិទ្ធិមនុស្ស